ជំរាបសួរនាងខ្ញុំលីដាសូមស្វាគមន៍មកកាន់មន្ទីរមានជ័យ Arise នៅក្នុងវីដេអូនេះនាងខ្ញុំនឹងនិយាយអំពី articles នៅក្នុងភាសាអង់គ្លេសមាន3សំខាន់គឺ and are and the ចឹងនៅក្នុងវីដេអូនេះផងដែរនាងខ្ញុំនឹងបង្ហាញពីរបៀបប្រើប្រាស់ articles ទាំង3ឲ្យបានត្រឹមត្រូវទៅក្នុង grammar នៃភាសាអង់គ្លេសដើម្បីកុំឲ្យខាតពេលយូរសូមទៅតាមដានជាមួយនឹងនាងខ្ញុំទាំងអស់គ្នា Articles គឺយើងដឹងហើយថាយើងតែងតែប្រើប្រាស់វានៅពីមុខនាមនៅក្នុងភាសាអង់គ្លេសមានដូចជា place, things, animals and person អូខេជាដំបូងនេះខ្ញុំនឹងនិយាយអំពី and គឺ and used to be a singular noun ដែលភាសាអង់គ្លេសហៅថាឯកវចនៈអញ្ចឹងបងប្អូនអាចដឹងថា and គឺប្រើប្រាស់ជាមួយនឹងនាមទាំងឡាយណាដែលផ្ដើមដោយស្រៈនៅខាងមុខចឹងស្រៈនៃភាសាអង់គ្លេសគឺមាន5ដូចជា A E I O U ចឹងបើសិនជាបងប្អូនឃើញថាមាននាមណាដែលផ្ដើមដោយស្រៈនៅខាងមុខគឺបងប្អូនប្រើពាក្យ and ឧទាហរណ៍ដូចជា an ice cream an egg ចាហើយ and ផងដែរក៏យើងអាចប្រើប្រាស់ជាមួយនឹង vowel sound តើអ្វីទៅគឺជា vowel sound ជាធម្មតាបងប្អូនvowel sound ជាធម្មតាតែងតែមានអក្សរ h នៅពីមុខ letter h នាំមុខឧទាហរណ៍ដូចជា an hour ត្រង់ចំណុចនេះគឺពាក្យនេះគឺយើងយកសំឡេងស្រៈមកអានមានន័យថា h គឺអត់មានសំឡេងទេគេហៅថា silent sound អញ្ចឹងបានជាយើងនិយាយថា an hour អញ្ចឹងត្រង់ចំណុចកន្លែងនេះផងដែរបងប្អូនក៏អាចត្រង់ចំណុចកន្លែងនេះបងប្អូនគួរតែកត់ចំណាំដើម្បីកុំឲ្យភ្លេចហើយបងប្អូនអាចនឹងប្រើប្រាស់វាបានត្រឹមត្រូវចាឥឡូវចូលមកដល់ A for general មានន័យថាយើងយកអំពីទូទៅឬក៏ any ផ្សេងប៉ុន្តែ A ក៏ប្រើជាឯកវចនៈដែរនៅក្នុងភាសាអង់គ្លេសឧទាហរណ៍ដូចជា I'm going to buy a backpack ត្រង់កន្លែងនេះគឺខ្ញុំចង់បង្ហាញបងប្អូនអំពី a backpack មានន័យថាផ្សេងហេតុអីបានខ្ញុំមាននិយាយថាផ្សេងគឺយើងប្រើ A កន្លែងនេះមានន័យថា general ឬក៏ any ផ្សេងអញ្ចឹងមានថាខ្ញុំនឹងទៅទិញកាបូបស្ពាយក្រោយមួយត្រង់ចំណុចនេះនាងខ្ញុំមិនបានសំដៅទៅលើកាបូបដែលមានពណ៌បែបណាឬក៏ design បែបណាទេប៉ុន្តែខ្ញុំនិយាយជារួមមានថាជា general ជាទូទៅឬក៏ផ្សេងកាបូបមួយណាក៏បានដែរអញ្ចឹងមានន័យថាខ្ញុំនឹងទៅទិញកាបូបស្ពាយក្រោយមួយអញ្ចឹង A គឺមានន័យបែបនេះហើយនឹងខ្ញុំនឹងមានឧទាហរណ៍ទី2ជូនបងប្អូនទាំងអស់គ្នាទៀតចាឥឡូវសូមមើលឧទាហរណ៍ទី2ជាមួយគ្នានៅទាក់ទងចំណុច A We should wear a mask when we go somewhere a mask ត្រង់ចំណុចនេះគឺនិយាយអំពីប្រភេទ mask ទូទៅធម្មតា mask គ្រប់ប្រភេទ mask បែបណាក៏បានដែរអញ្ចឹងយើងអាចបានផ្ដោតទៅលើអ្នកត្រូវតែពាក់ mask ពណ៌សអ្នកត្រូវតែពាក់ mask ដែលថ្លៃស្អាតអត់ទេអញ្ចឹងបានជាយើងប្រើពាក្យថា a mask បែបណាក៏បានដែរ mask ប្រភេទណាក៏បានដែរចាអញ្ចឹងយើងទៅមើល article ទី3ទាំងអស់គ្នា the គឺ opposite ទៅនឹង a មានថា general ទូទៅហើយមួយវិញទៀតវាជាឯកវចនៈ the គឺយកអំពី specific មានន័យថាយើងយកអំពីបង្រួមពីអ្វីមួយពីធំមកតូចយើងយកអំពីអ្វីដែលតូចមួយនៅក្នុងអ្វីដែលធំចាអញ្ចឹងយើងទៅមើលឧទាហរណ៍ទាំងអស់គ្នាចាអញ្ចឹងទៅមើលឧទាហរណ៍ជាមួយនឹងខ្ញុំទាំងអស់គ្នាអញ្ចឹងយើងមានអ្នកលក់ហើយនឹង Mr. Joe ដែលគាត់ត្រូវមើលអាវក្រៅអញ្ចឹងអ្នកលក់បាននិយាយថា Hi sir how can I help you Mr. Joe Yes please I want to see a jacket Here are some differences between jackets Which one would you like Mr. Joe I would like the blue one How much does the jacket cost អូខេត្រង់ចំណុចនេះយើងឃើញថាមាននិយាយអំពី a jacket អញ្ចឹង Mr. Joe ក៏បានទៅហាងសម្លៀកបំពាក់មួយហើយគាត់ចង់រកទិញអាវអញ្ចឹងនៅត្រង់នេះគាត់បាននិយាយថា I want to see a jacket ខ្ញុំចង់មើលអាវខ្លះមានថាគាត់ចង់មើលប្រភេទអាវក្រៅអញ្ចឹងអាវក្រៅមានប្រមាណបង្ហាញគាត់មើលមកអញ្ចឹងបើសិនជាគាត់ពេញចិត្តមួយណាគាត់នឹងជ្រើសរើសចាហើយស្រាប់ហើយអ្នកស្រីម្ចាស់ហាងបាននិយាយថាទាំងនេះគឺជាប្រភេទអាវតើអ្នកចូលចិត្តមួយណា
ហើយ Mr. Cho បាននិយាយថា I would like the blue one មានថាគាត់បានរកមើលអស់ហើយអញ្ចឹងគាត់ពេញចិត្តអាវតែមួយទេគឺបាននិយាយថា I would like the blue one គាត់ចូលចិត្តអាវក្រៅមួយដែលមានពណ៌ខៀវអញ្ចឹងកន្លែងនេះគេប្រើពាក្យ the អញ្ចឹងនៅអាវនៅក្នុងហាងទាំងអស់គឺមានថា Mr. Cho ចូលចិត្តតែមួយទេដើម្បីបង្ហាញថាគាត់ចូលចិត្តតែមួយគាត់ចង់ទិញតែមួយហ្នឹងគាត់ប្រើកន្លែងនេះគឺ the blue one ចាហើយសំណួរក៏បាននិយាយថា how much does the jacket cost the jacket cost កន្លែងនេះគឺគាត់ចង់សួរថាតើអាវដែលគាត់ពេញចិត្តអាវក្រៅដែលមានពណ៌ខៀវហ្នឹងមានតម្លៃប្រមាណអញ្ចឹងសំណួរនេះក៏មិនបានសួរទៅលើអាវនៅក្នុងហាងទាំងមូលថាមានតម្លៃប្រមាណនោះទេអញ្ចឹងបានជា specific អញ្ចឹងបានជា the គឺយើងប្រើសម្រាប់ specific បែបនេះមានថាយើងយកអំពីអ្វីមួយដែលមានន័យតូចឬក៏បង្រួមពីអ្វីដែលធំទូលាយខាងក្រៅអញ្ចឹង the កន្លែងនេះគឺយើងគឺ Mr. ចង់បង្ហាញថាគាត់ពេញចិត្តអាវពណ៌ខៀវមួយហ្នឹងមានថាជាក់លាក់អាវមួយហ្នឹងហើយគាត់ពេញចិត្តតែមួយហ្នឹងទេដូច្នេះបានជាសំណួរគាត់សួរថា how much does the jacket cost អញ្ចឹងគាត់សួរតម្លៃទៅលើតែអាវដែលគាត់ពេញចិត្តហ្នឹងទេគាត់មិនបានសួរទៅលើអាវផ្សេងៗដែលនៅក្នុងហាងទាំងមូលទេអញ្ចឹងនៅក្នុងវីដេអូនេះនាងខ្ញុំមានតែប៉ុណ្្នឹងទេហើយខ្ញុំជឿថាតាមរយៈការមើលវីដេអូនេះខ្ញុំជឿថាបងប្អូនទាំងអស់គ្នាអាចប្រើប្រាស់ articles ទាំង3នេះឲ្យបានត្រឹមត្រូវនៅក្នុង grammar ជាភាសាអង់គ្លេសអញ្ចឹងអរគុណច្រើនបងប្អូនទាំងអស់គ្នាក្នុងការតាមដានទស្សនាវីដេអូនេះរហូតដល់ចប់អញ្ចឹងនឹងខ្ញុំមានតែប៉ុណ្្នឹងទេនៅក្នុងវីដេអូនេះបើសិនជាបងប្អូនចង់ដឹងកាន់តែច្បាស់ឬក៏ចង់យល់បានតែច្បាស់បងប្អូនអាចបង្កើតឧទាហរណ៍នៅខាងក្រោម comment ហើយបើសិនជាមានពេលខ្ញុំនឹងចូលមើលឧទាហរណ៍ហើយនឹងអាចជួយបងប្អូនក្នុងការកែលម្អឡើងវិញអញ្ចឹងអរគុណបងប្អូនទាំងអស់គ្នាជួបគ្នានៅវីដេអូក្រោយទៀតបាយបាយ